ใช่ใช่ใช่มีเรื่องทองไม่ใช่มีเรื่องไงคือร้ายอะมีเรื่องไงอะไรมีเรื่องบ้าอะไรเมื่อเตียก่อนไม่แต่เมื่ออะไรไปไหมต่อเอาไปเฮ้ยไปไปไปยังกูไหมเลยเลยยิงเลยแต่เนื้อสิบติดานี่ไหนเดี๋ยวชุดใส่นึงฮะที่บ้านยังยิงถึงตรงไหนบ้านไหนปูจับไปต่อไปเลยตั้งนะปูจับไปจังเตอร์จับไปจังเตอร์ไอ้จับได้ก็หยุดดิไอ้จับถือใส่ก็ยังเลิศมากเลยไปติดตาให้เรื่องลับเนี่ยอะไรไอ้ทวดจังเหม็นอะไรก่อนไอ้ทวดจังไม่ละอ้อนะเออได้ไหมยังหมานเธอไหมยังหมานไปเนี่ยไงยังหมานเธอซ้อนไปดิค่ะดิไปทับเข็มรถทั้งไงนะไม่เหมือนดันข้อตักเข็มชื่อหรือกับเชียร์เต้ดิท่านแต่งอ้อยขยมได้จมูกเวียเตี้ยขยมตรอมเหมือนบ้านขยมจังรถกี่ปีเวียเวียก็จังตามสำหรับขยมเตี้ยนะปูปูชักจับพี่ตัดอากงตาปูชักจับพี่เจ๊ตังขยมหนึ่งคนดังเอาพี่ส่งจมูกจัดขยมนะปูยังหมานเธอไหมยังบาทเถอะมือใส่รังมวมแต่งแต่ทวีที่คุ้มรู้บังหันเพียบต่อสู้เนื้อกับใบชิมกรุงสถานกาตัวละอ้ออากรังมันได้บัดมกตนะเมื่อร่มเมื่อไทยเรียสาคนคือชีนแนะมะมะเนะดอองจังอะโมจองไว้ยังมองนะอาราไอ้จ้าตะลับมาไว้เปลี่ยมนะอาโกนจึงไรไอ้ขับเปลืองเรียนตอนนานาไหนไอ้ขายมันกระดึกชื่นลำจังอะฉันจ้าตะลับมาไว้เปลี่ยมมาไม่ลูกของโกนนะไปสงสารยมกิตต์เขียวเจ้าเฮ้ยไม่ราไปมึงกวาดได้สกุดจังอะโมมันดูใส่ลงมากันนกผมไม่น่ากับบ้านนะโมสุขัดจะมาไว้ยังมองนะไอ้จังไอ้ไม้สลับหรือมุ้ยก็ยังไม่ยานะแม่ยังสมทุกแม่ยังวันไอ้รู้ว่าเกบานเจ้ายังรู้ว่าพวกไอ้บ้านแม่นะไอ้สุกจะสลับไอ้สุกจะสลับดำใบวีเจ้าไอ้มันก็ตาจังรู้ดำใบยังจีไม้ไอ้เต้ไอ้ยะ
ើងជាម៉ែមិនល្អយើងជាម៉ែគេសង្កត់ឯងមិនស្រឡាញ់យើងជាម៉ែគឺត្រូវហើយតែយើងពិតជាមិនចង់ឃើញឯងបែបហ្នឹងទេណារ៉ាពេលម៉ែតែម៉ែឃើញឯងបែបនេះទ្រូងម៉ែនេះវាចង់ប្រែទៅហើយម៉ែដឹងថាម៉ែនេះមិនដែរឯងរស់នៅសុខស្រួលទេម៉ែឲ្យពួកឯងបើកទូបទៅពីព្រឹករាល់ថ្ងៃម៉ែមិនល្អម៉ែមិនសមស្របជាម៉ែកូនទេតែម៉ែពិតជាល្អកូនខ្លាំងណាស់ណាកូនម៉ែសុំបងឯងកុំស្លាប់ចោលម៉ែឯណាម៉ែសុំបងឯងចាប់ត្រឡប់មកវិញមកណាព្រោះកូនទាំងបីគឺជាជីវិតរបស់ម៉ែហើយបើកូនស្លាប់ទៅឲ្យម៉ែរស់ដើម្បីអីម៉ែត្រូវតែស្លាប់ដែរណាម៉ែសុំបងកូនកុំស្លាប់ឯណាកូនត្រឡប់មកវិញបាមកឯកូនធូរខ្លះអត់ហ៎នៅម៉ែមកជួបខ្លះម៉ែអញ្ចឹងកូនក្រោកមកញ៉ាំបងមកពេលកូនញ៉ាំបងហើយកូនញ៉ាំថ្នាំបើកូនអត់ញ៉ាំថ្នាំទេកូនអាចជាបានទេមកម៉ែពីចុះកូនខោមកកូនខោមកឃើញហ៎ឃើញហ៎លទ្ធផលរបស់ផាក៏អញ្ចឹងណាណែខំប្រឹងតិចតើកូនបើកូនឯងមិនខំប្រឹងញ៉ាំទេកូនអាចមិនអាចផឹកថ្នាំបានទេហើយកូនឯងក៏មិនអាចជាបានដែរថ្ងៃក្រោយកុំខំពេកអារឿងផឹកអារឿងស៊ីនឹងឃើញហ៎បើគេបបួលបកាយគេខ្លះទៅថាទៅមិនបានទេហើយបើថាបកាយគេហើយគេនៅតែបបួលទៀតណាប្រាប់គេឲ្យថាខ្ញុំហូបអត់សូវបានទេក៏មកដេញបដោយតាមគេបច្រកដល់ទឹកចុងក្រោយពិបាកណាស់គេពិបាកតែខ្លួនឯងឃើញហ៎មកវេទនាម៉ែមើលអញ្ចឹងណែហាមកលឿនណាអើយយ៉ាប់មែនប៉ណ្ណាណៃឲ្យមកឲ្យម៉ែបញ្ចប់ពីលឿនលឿនមកញ៉ាំថ្នាំចាយអាប់លុយអើជិតដៃហើយមានហើយព្រមអាំផ្លែទៅយើងរវល់នេះកូនយើងឈឺក្តៅញាស់នេះអេអានេះវ៉ៃណែហាមកធំធំធ្វើម៉េចគេមិនចង់ឲ្យពីការងារហើយធំតូនណាម៉ែបើគេបិឈប់ក៏បិឈប់ទៅទៅរកការងារថ្មីធ្វើទៅហើយបើត្រូវការងារថ្មីធ្វើហើយមិនទាន់បានទេមកជួយលក់ជួយដូរយើងសិនក៏បានដែរចាំយើងតែតកូនអ្នកជាព្រោះកូនអ្នកជាហ្នឹងគេធ្វើការងារខាងសំណង់ហ្នឹងដែរឯងមិនបាច់ខ្វល់ខ្វាយច្រើនទេឯងមិនទាន់មានទំនួលខុសត្រូវចាំជីវិតខ្លួនឯងទេយើងចាំឯងសិនក៏បានដែរហើយណាមួយខែពីរខែទៀតឯងរកការងារបានធ្វើហើយអត់ច្រើនទេម៉ែខ្ញុំផងម៉ែអត់ទុកខ្ញុំតែនេះ
េះហើយទៅទៅមុតទឹកប្រដៅក្អៅទៅអាងបានមកជួយលោកយើងជួយរាប់លុយយើងហ่ะអើខ្ញុំសុំទោសណាម៉ែអើខ្ញុំសុំទោសណាម៉ែខ្ញុំសុំទោសណាម៉ែខ្ញុំមានសារអីទេសុំសារក៏ពីទោសខ្ញុំចោលខ្ញុំមានសារអីទេណាម៉ែមនុស្សស្រីរងមងតែងតែធ្វើជាគំរូបង្ហាញភាពអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមងតែងតែធ្វើជាគំរូបង្ហាញភាពម៉ែអារៀលអារៀលអាយចង់ទៅណាហ្នឹងអ្ហាពៀលចាំតឡប់មកវិញភ្លាមអារៀលម៉ែអារៀលអាយចង់ទៅណាហេតុអីក៏អាយមិនចង់មកផ្ទះវិញអញ្ចឹងនឹងម៉ែយម៉ែតើកូនទំទោកូនទៅកោម៉ែខ្ញុំក៏ទំទោដែរម៉ែហើយកូនទំទោណាម៉ែម៉ែអារៀលអាកូនចង្រៃអាយដឹងអត់ណាអាយក្មេងអាយចង់ទៅណាថ្ងៃក្រោយអាយកុំធ្វើចឹងទៀតលើអត់បាទម៉ែអាយដឹងអត់ថាបាត់កំពូលក្មេងដូចជាអាយនៅក្នុងអាយដឹងថានៅក្នុងផ្ទះវាស្ងាត់ណាអត់កូនជុកតាណាយម៉ែខ្ញុំនឹងមួយម៉ែលូតអារៀលអេអាយងើបទៅរៀនទេអារៀលអាយលឿនអាយអាយក្រោកឡើងទៅរៀនអត់ណាអាយលឿនអាយហៅអាយអត់ណាស្មានណាយតារៀនចាប់កាហែឆៃអីញ៉ោញ៉ោក្នុងហ៊ុយហ្នឹងហ៎ហែឆៃអីឆៃអីឆៃអីម៉ែខ្ញុំទងៀមហែហែការអីហែខ្ញុំទងៀមហែគុនអាយក្តៅខ្លួនខ្លាំងណាស់គុនអាយឈឺហើយកូនរៀលកំភៃណាកូនកំភៃកូនឯងក្តៅខ្លួនល្ងាចឹងហើយតិចទៀតណាកូនទៅពេទ្យណាបើកាត់ជាលេខអីណារៀនណាខ្ញុំមកភ័យមកតែសុំទូរស័ព្ទមួយ
កុំវាយកុំចេះទេសុំទូសាប់មួយដែរម៉ែអាអាចាំជាសិនតើណាកូនណាចាំជាណាម៉ែទៅតាមដានមកខ្ញុំផងអស់ហើយទៅបាប៉ុណ្ណឹងឡើយអាយើកូនម៉ែអីក៏កូនម៉ែរៀបប្រកែមិនហ៎អាសោកអាសោកអាសោកថៃមួយនេះមួយនេះកូនយើងរៀបប្រកែណាស់ហ្នឹងឯងឃើញអត់រៀបប្រកែណាស់កូនយើងរៀបជាប់នេះឡើយខែម៉ែម៉ែហើយមើលកូនយើងរៀនប៉ាកែមើលខែមុនរៀនជាប់លេខ40ក្លឹបប៉ាកែនឹងខែនឹងរៀនយកលេខ40ហើយមើលកូនយើងរៀនប៉ាកែខ្លះកូនបើយើងអើយកូនបើវាយកូនបើវាយណែមិនក៏កូនរៀនប៉ាកែម៉េចហ៎កូននេះណែកូនចង់ប្រាប់ម៉ែមកកូនចង់បានអីកូនចង់បានអីបន្ថែមគឺម៉ែទាំងឯងកូនទាំងអស់កូននេះតែខែក្រោយកូនត្រូវតែរៀនយកលេខ1អោះអោះបាច់យកលេខ1ទេកូនយើងត្រូវតែលេខ1លេខ5ទៅបានហើយកុំបាច់ដល់បាច់ទៅហើយអើយណែនាំគ្នាយំអាហ្នឹងឯងឆាប់ទៅផ្ទះទៅមិនចេះខ្មាស់គេណែយំតាមផ្លូវតោះដល់ទេហើយទៅនាំគ្នាទៅមុជទឹកសម្រាប់អើយប់ហើយតើណែហើយពួកឯងនាំគ្នាលើជង្គង់ធ្វើស្អីយើងមិនបានងាប់ណាយើងនៅរស់តាទៅទៅមុជទឹកដែរចាំទៅយប់ហើយម៉ែអត់ទៅសុំទុកអត់ទៅធ្វើឲ្យម៉ែខឹងហើយតមន់ម៉ែរហូតម៉ែម៉ែមិនតន់ជ្រះអញ្ជីជាមួយឯងផងរឿងឯងចេញពីផ្ទះទៅទៅមុជទឹកសម្រាប់ឲ្យមានកម្លាំងសិនទៅអញ្ជីនឹងចាំជ្រះតាមក្រោយតើទៅម៉ែចង់ធ្វើអីក៏ដោយឲ្យតែម៉ែទៅនិយាយច្រើនណាបើហ្នឹងខ្ញុំសុំទោសណាម៉ែតែខ្ញុំមិនព្រមសាបសម្ដីម៉ែបានហើយចាត់ទុកថានេះជាលើកទី1ទៅចាស់ហើយលើកក្រោយកូនហាមធ្វើអញ្ចឹងទៀតហើយហាមគិតអញ្ចឹងលើអត់បានម៉ែគេអាចបងខ្ញុំបានតែម៉ែមិនដែលចង់បងខ្ញុំទេខ្ញុំខ້ອຍមិនដែលមើលឃើញម៉ែខ្លួនខ្លួនល្អក្នុងចិត្តខ្ញុំខ្ញុំខ້ອຍណាស់ម៉ែបានហើយឈប់គិតច្រើនទៀតកូនទៅមុជទឹកសម្រាកទៅដើម្បីយកកម្លាំងកូនហត់ហើយតោះបានមក
កូនពីរវាត្រឡប់មកផ្ទះវិញហើយហើយចុះអរាយពេលណាបានវាត្រឡប់មករកយើងវិញមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពតរៀងឥឡូវម៉ែណែបើកូនម៉ែណែតិចមើលតែណែណែអញយកលុយនឹងទៅទិញអាគីតាស្អីដែលអញចង់បាននោះទៅហើយថ្ងៃក្រោយមិនបាច់លុយលុយម៉ែទៅទិញទេលុយនេះគឺម៉ែឲ្យហ្មងកូនយកទៅទិញទៅអីណាខ្ញុំលុយខ្ញុំជឿម៉ែវិញខ្ញុំព្រួយខ្ញុំឈប់ថាខ្ញុំចង់បានអារបស់នឹងទៀតឯងព្រោះខ្ញុំឈប់ស្រឡាញ់វាណែក្រែងឯងថាស្រឡាញ់វាខ្លាំងណាស់ហេហើយបើឯងស្រឡាញ់វាខ្លាំងណាស់លុយនឹងលុយម៉ែឲ្យឯងឯងយកទៅទិញទៅហើយចាំម៉ែទៅរកគ្រូណាប៉ាកាយយកមកបរៀនឯងក៏បានដែរខ្ញុំស្រឡាញ់វាតែខ្ញុំគិតទៅវាដូចជាអសមខ្ញុំសោះខ្ញុំគិតថាខ្ញុំតាមម៉ែរៀនតាមម៉ែសិនហើយត្រៀមរៀនប្រឡងចូលប៉ែតែម៉ែណែក្រែងឯងប្រាប់ម៉ែថាឯងអត់ស្រឡាញ់ពេទ្យទេឥឡូវមកណាម៉ែទីដែរបាទកូនស្រឡាញ់ម៉ែរ៉ារ៉ាម៉ែមកកូនបាទម៉ែម៉ែថាកូនឯងមិនចាំបាច់ទៅរកការងារណាធ្វើទៀតទេកូនឯងបើកតូបលក់គ្រឿងសំណង់ខ្លួនឯងតែម្ដងទៅម៉ែអត់កូនយកធ្វើដល់កូនខ្ញុំគិតថាអត់ទៅដល់រទីខ្លួនឯងទេម៉ែត້ອງធ្វើការគេបោកសោតសិនតាមចិត្តទៅចឹងតែរកការងារហ្នឹងមិនបាច់បខំពេកទេរកបានថ្ងៃណាថ្ងៃហ្នឹងទៅហើយបើរកមិនទាន់បានជួយលក់ជួយដូរម៉ែសិនក៏បានដែរកូនណាបាទម៉ែអឺចាំសាច់មានរឿងធំមិនចេះមានរឿងអីគឺរ៉ាយមានរឿងហើយអារ៉ៃមានរឿងបាទអារ៉ាមើលផ្ទះកូនម៉ែទៅមើលអារ៉ៃបាទម៉ែតោះតោះអេម៉ែម៉ែម៉ែគួយលេលេយើងលេតើស្ងៀមតិចដែរនេះណៃទៅឈួរស្អីហ្នឹងហ៎វាបាននិយាយអញ្ចឹងខ្ញុំត្រង់លេងបានអីពូចាំវាទៅអត់ផលិតទៅណាពូចាំវាចេញទៅចាំវាចេញទៅអាយចាប់ដៃកូនយកព្រះអាយចង់ធ្វើស្អីកូនយើងហ៎លើបានទេវាបាយទីតាហើយព្រះស្លាប់ទៀតអរាយអាយធ្វើចឹងមែនអត់ហ៎កូនអាយធ្វើចឹងមែនអត់ហ៎អត់ទេម៉ែខ្ញុំមិនបានធ្វើទេខ្ញុំមិនបានវាយនាងទេខ្ញុំមិនបានធ្វើសោះហ្មងវាកោវាវាយទៅបាក់ខ្ញុំរត់ថ្ងៃណាវាមិនដឹងខុសថាខ្ញុំឈឺឬក៏ជាទេវាថែមទាំងអោយខ្ញុំដេកជាមួយវាទៀតខ្ញុំត្រូវមិនបានខ្ញុំចង់រត់គេចពីវាវាក៏ចង់តាមសម្រាប់ខ្ញុំទៀតណាអូអូឆាប់ចាប់វាទៅអត់ទៅទៅឆាប់ចាប់វាចេញទៅខ្ញុំមិនគាត់ដឹងអស់វាសុំជំនួយចិត្តខ្ញុំណាពូខ្ញុំមិនបានធ្វើទេខ្ញុំមិនបានធ្វើទេអាយហក់ម៉ែខ្ញុំមិនបានធ្វើទេម៉ែម៉ែមនុស្សរ៉ាយម៉ែមនុស្សភេទហ្នឹងណាគាត់កុហកទេពួកឯងសិតតែព្រាវាណាអញតែយើងជាស្រីទាំងខ្សោយគ្មានលុយពួកឯងចង់ខាយ៉ាងម៉េចក៏បានដែរអូពូឆាប់ចាប់វាទៅដាក់កុកណាពូឆាប់ចាប់វាចេញទៅចាប់វាចេញទៅខ្ញុំខ្លាចវាមកសម្លាប់ខ្ញុំទៀតណាពូនេះស្អីម៉ែនឹងឯងកុំមកប្រឌិតណា
ឿនចិញ្ចឹមកូនយើងក្បាលប្រព័ន្ធហ្នឹងយើងស្គាល់ច្បាស់ណាស់ថាចរិតកូនយើងគឺជាមនុស្សបែបណានាងឯងកុំមកប្រឌិតកុំមកប្រផ្លិតថាកូនយើងអសារនាងស្អីចង្រៃតែវាវាយមែនមនុស្សយើងពេលខ្លះតែអាចចែប្រែចរិតបានណាមែនហើយបងមិនតែបានអ៊ូជួយខ្ញុំទេបែរនេះខ្ញុំផាច់ស្លាប់បានហើយអ៊ូអ៊ូអ៊ូឆាប់ឆាប់ពីតោះព្រលិទ្ធណាពូអូជិះខ្លាញ់ណាពូចាំឲ្យអត់ទេម៉ែម៉ែជួយទៅជួយខ្ញុំខ្ញុំមិនបានវាយវាខ្ញុំមិនបានប៉ះពាល់ទេម៉ែអើម៉ែជួយកូនណែມັນចំបាច់នាំកូនយើងទៅប៉ូលីសទេយើងឲ្យលុយឲ្យនឹងឯងនឹងឯងចង់បានប្រមាណម៉ែម៉ាច់ម៉ែបើចង់ដល់កាន់តែច្បាស់តបបោះប៉ូលីសហ្មងអូតើតើអូមិនបានទៅសពខ្មៅតែម្ដងទៅអះມັນចំបាច់ទៅប៉ូលីសទេណែឯងចង់នាំទៅប៉ូលីសធ្វើស្អីហ่ะវាប៉ះពាល់ដល់ឈ្មោះបងរបស់ឯងនឹងឯងចង់បានលុយប្រមាណហ่ะនឹងឯងប្រាប់យើងមកយើងនឹងគប់លុយកណ្ដាលបងរបស់នឹងឯងហ្នឹងណាខ្ញុំមិនត្រូវការស្អីនោះទេសុខកុំឲ្យខ្ញុំឃើញមកវាទៀតទៅបានឯងខ្ញុំលុយ25លានទៀតណាស្រីមុខលុយបានយើងឲ្យលុយហ្នឹងទៅនឹងឯងក៏បានដែរតែនឹងឯងឲ្យគេដោះលែងកូនយើងវិញទៅប្រាប់ឲ្យគេដោះលែងកូនយើងទៅឬយើងប្រាប់អត់ថាឲ្យគេដោះលែងកូនយើងទៅឆាប់លែងកូនយើងឆាប់លែងកូនយើងម៉ែម៉ែកុំឲ្យវាកុំឲ្យវាអសោះឲ្យវាទៅកូនឲ្យលុយហ្នឹងឲ្យវាទៅចាត់ទុកថាយើងដាក់ទៀនឲ្យឆ្កែដែលវាកំពុងតែតរច្រកហើយចាប់ពីថ្ងៃហ្នឹងទៅនាងឯងឈប់មកពាក់វាក់វិញជាមួយកូនរបស់យើងទៀតលឺហ៎នាងស្រីចង្រៃតោះកូនមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពឲ្យកូនសុំទោសដែលខ្ញុំមិនស្ដាប់តាមម៉ែខ្ញុំសុំទោសម៉ែដែលខ្ញុំធ្វើខ្លួនមិនគប្បីម៉ែហាមខ្ញុំម៉ែព្យាយាមរកប្រពន្ធល្អឲ្យខ្ញុំតែខ្ញុំមិនយល់ទៅទឹកចិត្តម៉ែឲ្យខ្ញុំសុំទោសម៉ែគឺពេលដែលម៉ែខ្ញុំធ្វើរឿងអីមួយវាសុទ្ធតែរឿងល្អមិនមែនជារឿងអាក្រក់ម៉ែឲ្យខ្ញុំជួបមនុស្សល្អល្អរឿងល្អល្អតែខ្ញុំនេះបែរជាគិតថាម៉ែមកដាក់សម្ពាធលើខ្ញុំទៅវិញម៉ែខ្ញុំនៅក្មេងធ្វើអីមិនដែលគិតវែងឆ្ងាយគិតថាខ្លួនឯងធ្វើត្រូវរហូតមិនដែលគិតថាម៉ែចាស់ម៉ែដើរមុនខ្ញុំម៉ែគិតផ្លូវវែងឆ្ងាយជាងខ្ញុំម៉ែអរគុណសុំទោសបានហើយយើងក៏មានចំណាយខុសដែរយើងជាម៉ែឯងតែយើងបង្ខំឲ្យពួកឯងធ្វើតាមអីដែលយើងត្រូវការយើងភ្លេចគិត
ភ្លេចគិតថាពួកឯងក៏មានក្តីសម័យពួកឯងក៏ចង់ធ្វើអីតាមក្តីសម័យខ្លួនឯងដែរយើងជាម៉ែពួកឯងតែយើងបង្ខំពួកឯងហើយយើងធ្វើឲ្យពួកឯងមានអារម្មណ៍មិនល្អចាប់ពីពេលនេះតទៅយើងនឹងឈប់បង្ខំពួកឯងទៀតហើយយើងនឹងឲ្យពួកឯងធ្វើអីតាមអារម្មណ៍ខ្លួនឯងដែលត្រូវធ្វើយើងមិនហាមឃាត់អីឯងទាំងអស់អត់ទេម៉ែម៉ែនៅបាត់បែងចែកជីវិតខ្ញុំទៅនឹងម៉ែណាខ្ញុំជឿជាក់លើកសែងភ្នែកម៉ែម៉ែនៅតែបន្តបែបហ្នឹងទៅណាម៉ែខ្ញុំនៅក្មេងខ្ញុំធ្វើអីមិនដែលចេះគិតទេបើជីវិតខ្ញុំអត់ម៉ែចាប់ចែកណាម៉ែជីវិតខ្ញុំដើរផ្លូវខុសជាសំខាន់ណាម៉ែមែនហើយម៉ែម៉ែនៅគ្រប់គ្រងជីវិតពួកខ្ញុំទៅណាម៉ែណាខ្ញុំនៅតែម៉ែនេះស្រឡាញ់ពួកខ្ញុំខ្លាំងបំផុតហើយណាម៉ែបានម៉ែនឹងចាត់ចែងជីវិតពួកឯងបន្តទៀតក៏បានដែរតែពួកឯងចង់ធ្វើអីមិនចង់ធ្វើអីប្រាប់ឲ្យម៉ែដឹងផងលើអត់មនុស្សស្រីរងមួមតែងតែធ្វើជាគំរូបងប្អូនគូម៉ែក្បែរខ្ញុំក្រុមស្ថានភាពទូល្អអាក្រង់មិនដែលបាត់មុខទៅណាបើពួកឯងទាំងពីរអ្នកចង់លែងលះគ្នាយើងមិនថាអីពួកឯងធ្វើតាមបៃដូងទៅណ້ອຍឲ្យម៉ែសុំទោសផងតែតូបលក់អង្កររាល់ថ្ងៃហ្នឹងម៉ែចែឲ្យឯងឯងយកទៅធ្វើដើមរស់ស៊ីទៅចំណែកឯរាយឯងចង់ធ្វើអីតាមចិត្តក៏ធ្វើទៅម៉ែខ្ញុំសូមឲ្យលះគ្នាទេម៉ែខ្ញុំដឹងថាណយគេល្អមែនគេស្រឡាញ់ខ្ញុំណយឲ្យបងសុំទោសណាតែបើណយចង់លះគ្នាជាមួយបងក៏បងមិនថាអីដែរព្រោះរឿងកន្លងមកគឺបងថប់ទៀតខ្លួនឯងមែនខ្ញុំសប្បាយចិត្តណាដែលមានម៉ែក្មេងល្អដូចជាម៉ែម៉ែស្រឡាញ់ខ្ញុំដូចជាកូនដូចជាចៅតែខ្ញុំមិនចង់បង្ខំចិត្តបងរាយបើសិនជាគាត់ចង់លេងលះជាមួយខ្ញុំខ្ញុំក៏ព្រមអត់ទេណាណយយើងអត់លេងគ្នាទេណាពេលដល់បងនៅឆ្ងាយពីអូនទៅបងដឹងថាអូនជាមនុស្សបែបណាពួកយើងកុំលេងគ្នាអីណាតែបងនៅស្រឡាញ់សង្សារចាស់បងបងអត់ទេណយបងស្រឡាញ់អូនពួកយើងនៅជាមួយគ្នាវិញទៅណាបងសុំសន្យាបងមិនធ្វើខុសទេបងសន្យាណាណយThank you.
ណៃចុយរួចណាកូនចុយខ្ញុំអត់ឲ្យម៉ែដូចថាខ្ញុំធ្វើខុសអូអញ្ចឹងអត់អីទេកូនតែប្រាប់គេតែគេយកមកក៏បានដែរចាំម៉ែហើយចុះបាយមហោរបស់សុខធាបើរៀបចាំមកគេនៅរួចឲ្យម៉ែជួយណារីអារ៉ាមកអើយចំពោះម៉ែម៉ែម៉ែចាំផ្សាយកម្លាំងពួកខ្ញុំតែម៉ែផ្សាយមួយពិសេសថ្ងៃម៉ែនេះជាកាដូខ្ញុំជូនជូនពរម៉ែមានតែស្នាមញញឹមនិងសុខភាពល្អនេះម៉ែម៉ែឃើញខ្ញុំកំពូម៉ែនេះខ្ញុំខេតកូនប៉ៅណាតែលេងលេងខ្ញុំយកម៉ែចាប់ខ្ញុំវិកាយខ្ញុំខោមួយម៉ែវិញI'm not afraid to die.
ដាក់ម៉ាក់គុំមើលរំលងការយកចិត្តទុកដាក់បាច់គិតថាជាសម្ពាធពេលម៉ាក់ស្ដីប្រដៅបាច់គិតថាប្រកាសសេរីមកយំហើយគុំអូ